អាវុធហត្ថរាជធានីភ្នំពេញបានបំពន់មេរៀនស្ដីពីជំនាញស្វ័យការពារខ្លួននិងការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការបង្ហាត់បង្រៀនដោយលោកគ្រូជំនាញមកពីប្រទេសអូស្ត្រាលី ដោយបានការអនុញ្ញាតពីលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនាព្រឹកថ្ងៃទី17ខែតុលាឆ្នាំ2023នៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបើកបំពន់មេរៀនស្ដីពីជំនាញស្វ័យការពារខ្លួននិងការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការបង្ហាត់បង្រៀនដោយលោក Paul Johnstone ដែលជាគ្រូបង្ហាត់ជំនាញស្វ័យការពារខ្លួននិងជំនាញការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការមកពីប្រទេសអូស្ត្រាលីក្រោមការសម្របសម្រួលរបស់លោកវរៈសេនីយ៍អៃសៀទីននាយសេនាធិការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងមានការចូលរួមពីកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញជាច្រើនរូប បន្ទាប់ពីបានធ្វើការបង្ហាត់បង្រៀននៅមេរៀនរួចមកលោកផលចនស្តូនក៏បានប្រគល់ជូននៅសម្ភារៈសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការមួយចំនួនព្រមទាំងវត្ថុអនុស្សាវរីយ៍ជូនដល់អង្គភាពកងរាជអាវុធហត្ថរាជធានីភ្នំពេញផងដែរ